ការវល់បានคล้ายជាបានសរសើរសម្រាប់មនុស្សមួយចំនួនតើបងប្អូនធ្លាប់ទទួលបានពាក្យសរសើរមកកាន់បងប្អូនថាបងប្អូនរវល់គ្រប់ពេលដែរឬទេប្រកបជាមាននៅក្នុងដំណើរប្រចាំថ្ងៃរបស់បងប្អូនការរវល់មាន2ទី1គឺការរវល់ក្នុងរឿងដែលត្រឹមត្រូវមួយទៀតការរវល់ដែលក្នុងរឿងមិនត្រឹមត្រូវហើយនេះបុគ្គលខ្លះគឺគេសរសើរយើងទោះបីជាឃើញយើងរវល់ក្នុងរឿងកិច្ចការមួយដែលមិនត្រឹមត្រូវក៏គេសរសើរទោះបីជាឃើញយើងរវល់ក្នុងកិច្ចការត្រឹមត្រូវដល់គេសរសើរហើយនេះចូលបងប្អូនគិតអំពីអ្វីដែលបងប្អូនកំពុងធ្វើតើបងប្អូនកំពុងរវល់លើកិច្ចការអ្វីខ្ញុំសូមលើកឡើងអំពីការរវល់ដែលក្នុងរឿងមិនត្រឹមត្រូវហើយបានគេសរសើររហូតទៅដល់បងប្អូនលងនឹងពាក្យសរសើររបស់គេភ្លេចខ្លួនប្រព្រឹត្តនៅទម្លាប់បែបនោះប្រចាំថ្ងៃមនុស្សខ្លះគឺរវល់គឺយើងមើលទៅរវល់តែម្ដងគាត់រវល់ក្នុងរឿងដែលគិតថាមានប្រយោជន៍សម្រាប់គាត់ប៉ុន្តែអត់ប្រយោជន៍សម្រាប់មហាជនទូទៅឧទាហរណ៍គាត់រវល់ក្នុងកិច្ចការដែលមិនបានលុយគាត់រវល់នៅក្នុងរឿងដែលមិនមានជាប្រយោជន៍ប្រចាំថ្ងៃដែលជាអត្ថប្រយោជន៍របស់ការរស់នៅរបស់គាត់គាត់ចូលចិត្តផឹករាល់ថ្ងៃប្រឹកមីប្រឹកមីគាត់រវល់តាមដានរឿងអ្នកដទៃគាត់រវល់បង្កើតរឿងសិបនិមិត្តដាក់ខ្លួនឯងគាត់ចេញតំណែងចេញតំណោះធ្វើដូចជាមនុស្សឧស្សាហ៍គ្រប់ពេលធ្វើដូចជាមនុស្សរវល់គ្រប់ពេលប៉ុន្តែហេតុអ្វីបានខ្ញុំលើកឡើងថាតើវាជាការរវល់ដែលមិនល្អឬក៏ផលអវិជ្ជមាននោះគឺអ្វីដែលគាត់ទទួលបាននៅពាក្យសរសើរឬក៏បានសរសើរដែលទទួលបានពីអ្នកដទៃនោះគឺគ្រាន់តែជាបានសរសើរដែលធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់មានមោទនភាពប៉ុន្តែអ្វីនៅកន្លែងនេះក្នុងចិត្តអ្នកដែលសរសើរយើងក្នុងអ្វីដែលយើងរវល់ជាមួយនឹងភាពមិនល្អនេះគេហៅយើងថាជាមនុស្សជូរពេលខ្លះបងប្អូនមិនដឹងខ្លួននៅកន្លែងនេះតតែសោះឬក៏មួយទៀតបងប្អូនមានការងារធ្វើដែរប៉ុន្តែអ្វីដែលបងប្អូនធ្វើនោះគឺរវល់រវល់នឹងធ្វើដូចគ្នារវល់ច្រើនដូចគ្នាប៉ុន្តែផលិតភាពនៃការងារនោះបានលទ្ធផលតិចបំផុតហើយក៏គេមើលឃើញមកក្នុងសកម្មភាពខាងក្រៅរបស់បងប្អូនគឺមើលមករវល់ពិតប្រាកដមែនប្រែជាស្រ័យនៅក្នុងដំណើរជីវិតរបស់បងប្អូនតខ្លួនគឺបងប្អូនមិនសប្បាយចិត្តនោះទេពីព្រោះអ្វីបងប្អូនមានសម្ពាធក្នុងជីវិតបងប្អូនមិនមានពេលវេលាច្រើនហើយបងប្អូនក៏មិនមានសេរីភាពសពយ៉ាងដែលទទួលបានតតែសោះព្រោះថាភាពរវល់របស់បងប្អូនដែលទទួលបានបានសរសើរពីអ្នកដទៃអ្នកខ្លះគេចង់រុញយើងបន្ថែមគេចេះតែឲ្យបានសរសើរឬក៏សរសើរមកថាយើងរវល់រាល់ថ្ងៃហើយយើងក៏លង់នឹងពាក្យរវល់នេះទៅគឺយើងរវល់ក្នុងកិច្ចការដែលមិនមានគោលដៅច្បាស់លាស់ហើយកិច្ចការនោះទៀតសោតគឺជាប្រភេទកិច្ចការដែលចាយខ្ជះខ្ជាយនៅពេលវេលាចាយខ្ជះខ្ជាយនៅធម៌អពលរបស់យើងចាយខ្ជះខ្ជាយនៅតំណែងតំណងរបស់យើងហើយនឹងរូបភាពកើតថា personality របស់យើងនេះវាមិនបានជះអត្តពលជាគុណសម្បត្តិមកកាន់យើងហើយរហូតដល់ជះផលលំបាកនៅក្នុងដំណើរជីវិតគឺយើងមិនមានអ្វីសល់ជាដុំខ្លួនមិនសល់ជាលុយជាកាក់មិនសល់ជាអ្វីដែលជាសម្រាប់គនត្រូលនៃការរស់នៅរបស់យើងហើយនេះចូលបងប្អូនកុំធ្វើជាអ្នករវល់នៅក្នុងកិច្ចការណាដែលវាមិនមែនជាលំដាប់នៃអត្ថភាពបងប្អូនត្រូវគិតអំពីកិច្ចការណាមួយច្បាស់លាស់បងប្អូនត្រូវតែផ្ដោតទៅលើកិច្ចការណាមួយឲ្យបានច្បាស់លាស់ស្ថិតក្នុងគោលដៅណាមួយមិនថាបងប្អូនកំពុងតែជាចំណុចចាប់ផ្ដើមពីអ្នកដែលធ្វើការងារអីគេឬក៏ចំណុចចាប់ផ្ដើមនៃការធ្វើចំនួនឆ្នាំពីតូចទៅធំឬក៏ជំហានដំបូងនោះទេចូលបងប្អូនរវល់ហើយរវល់ដូចគ្នាប៉ុន្តែរវល់នៅក្នុងគោលដៅមួយដែលអាចបោះវែងបានមិនមែនរវល់ក្នុងគោលដៅមួយដែលមិនអាចបោះវែងបានហើយអ្វីដែលមកសម្ពាធមកកាន់បងប្អូនគឺពេលវេលាជីវិតរបស់បងប្អូនគឺមិនទទួលបានលទ្ធផលអ្វីសោះដល់ខែចុងខែគឺមានតែអ្វីដែលខ្វះខាតហើយនេះងាកមកកាន់សកម្មភាពរបស់បងប្អូនវិញបងប្អូនដែលចំណាយពេលណាមួយយ៉ាងហោចណាស់ឲ្យបាន2ម៉ោងឬក៏3ម៉ោងដោយមិនឆែកទូរស័ព្ទដែរទេកន្លែងនេះខ្ញុំចង់សួរមកកាន់បងប្អូនតើបងប្អូនកំពុងរវល់ទៅលើកិច្ចការអ្វីហើយខ្ញុំសំណួរខ្ញុំសួរថា
តើបងប្អូនធ្លាប់ចំណាយពេលយ៉ាងហោចណាស់បាន2ម៉ោងទៅចោះធ្វើកិច្ចការអ្វីមួយដោយមិនបានឆែកទូរស័ព្ទរយៈពេល2ម៉ោងនេះបងប្អូនធ្លាប់ទេក្នុងដំណើរប្រចាំថ្ងៃនេះបើធ្លាប់វាជាការប្រសាបំផុតដែលជាទម្លាប់មួយល្អប៉ុន្តែបើសិនជាមិនធ្លាប់ទេបងប្អូនសួរខ្លួនឯងតើបងប្អូនរវល់យ៉ាងម៉េចសំបីតែដៃមិនអាចដកពីទូរស័ព្ទ10 20នាទីឬក៏មួយម៉ោងបានតើទម្លាប់នេះវាជាទម្លាប់ល្អដែរទេវាមិនមែនជាទម្លាប់ល្អនោះទេបើសិនជាបងប្អូនមានកិច្ចការណាមួយចូលបងប្អូនបដោតយកចិត្តទៅដាក់ធ្វើទៅកិច្ចការនោះហើយកុំព្យាយាមធ្វើកិច្ចការផ្សេងបដោតរហូតទទួលបានលទ្ធផលមួយដែលអាចបង្ហាញថាតើវាមានចំណុចល្អបែបនេះវាចំណុចមានចំណុចខ្វះខាតបែបនេះងាយស្រួលបងប្អូនតម្រង់ងាយស្រួលបងប្អូនបន្ថែមនៃការអភិវឌ្ឍងាយស្រួលបងប្អូនគិតនៅជំហានបន្ទាប់នេះគឺជាចំណុចនៃការចាប់ផ្ដើមនៃភាពល្អប្រសើរក្នុងដំណើរជីវិតមិនថាយើងជាអ្នកធ្វើកិច្ចការយើងគួរតែធ្វើការងារយើងគួរតែបន្ថែមនៅជំនាញរបស់យើងឲ្យបានល្អប្រសើរដើម្បីបង្កើនប្រាក់ចំណូលដើម្បីបង្កើននៅប្រាក់ថ្លៃឈ្នួលរបស់យើងអាចប្រាក់ថ្លៃឈ្នួលទី1ទី2ឬក៏ទី3ហើយអ្វីដែលបងប្អូនទទួលបានគឺប្រាក់ចំណូលខ្ពស់ឬក៏យើងហៅថាជំនាញរបស់យើងបានបង្កើនប្រាក់ចំណូលខ្ពស់តើជំនាញរបស់បងប្អូនអាចបង្កើនប្រាក់ចំណូលក្នុងមួយខែបាន2000ដុល្លារហើយឬនៅបើវាមិនទាន់ទេយើងគួរតែបង្កើននៅអីគេភាពប្រវល់របស់យើងនៅក្នុងការអភិវឌ្ឍជំនាញរបស់យើងដើម្បីបង្កើនប្រាក់ចំណូលរបស់យើងជំនាញដំបូងនៃមនុស្សជោគជ័យដែលបងប្អូនឆោងចាប់ទៅលើអនាគតទៅលើកិច្ចការវិនិយោគកិច្ចការរស់ស៊ីអ្វីមួយគឺផ្ដើមចេញពីបងប្អូនដើមទុនដំបូងរបស់បងប្អូនគឺការធ្វើការងារហើយទទួលបានប្រាក់ចំណូលខ្ពស់ហើយបងប្អូនយកបទពិសោធន៍ដែលម្លងពេលធ្វើការងារនោះយកទៅច្នៃនៅក្នុងគោលដៅដែលបងប្អូនចង់បានហើយបងប្អូនព្យាយាមរៀនអំពីការវិនិយោគបងប្អូនព្យាយាមរៀនអំពីការប្រើប្រាស់នៅពេលវេលាឬក៏លុយកាក់របស់បងប្អូនដែលទទួលបានពីជំនាញចំណូលខ្ពស់ឬក៏ជំនាញដែលបងប្អូនកំពុងមានហើយនេះក្នុងន័យនេះបើសិនជាបងប្អូនក្នុងរបលក្នុងកិច្ចការបែបនេះគឺរបលដែលមានកិច្ចការដាក់ឲ្យបោះវែងបានមានពេលវេលាច្បាស់លាស់ត្រឹមត្រូវហើយមានគុណតម្លៃទៀតទោះបីជាគេសរសើរយើងក៏ដោយមិនសរសើរយើងក៏ដោយគឺយើងមានភាពច្បាស់លាស់នៅក្នុងខ្លួនថាយើងកំពុងតែទៅណាមកណាហើយយើងនឹងទៅដល់កន្លែងណាហើយយើងកំពុងតែខ្វះខាតអីហើយយើងបានដាក់លក្ខខណ្ឌក្នុងដំណើរជីវិតខ្លួនឯងបែបណាហើយមានការដាច់ខាតយ៉ាងនេះថាខ្ញុំនឹងធ្វើបែបនេះហើយបានហើយការដែលខាត់របស់យើងការរវល់របស់យើងនៅក្នុងកិច្ចការច្បាស់លាស់គឺវាជារឿងមួយដែលល្អចូលកុំធ្វើរឿងកិច្ចការដែលរវល់រហូតតតែធ្វើកិច្ចការអ្វីមួយសំបីតែដៃដកពីទូរស័ព្ទមិនបានងាកមកវិញសំនួរដដែលដែលខ្ញុំសួរមកកាន់បងប្អូនតើបងប្អូនសកម្មភាពរាល់ថ្ងៃនេះគឺបានចំណាយពេលយ៉ាងហោចណាស់3ម៉ោងឬក៏1ម៉ោងដែលមិនកាន់ទូរស័ព្ទដែររត់មិនថាបងប្អូនអានសិភៅមិនថាបងប្អូនទៅជួបបុគ្គលក្នុងធុរកិច្ចមិនថាបងប្អូនទៅរៀនកិច្ចការអ្វីណាមួយទេតើបងប្អូនបានធ្វើវាដែរឬអត់ហើយកិច្ចការណាមួយដែលជាកិច្ចការដែលបង្ហាញពីលំដាប់នៃអត្ថភាពរបស់បងប្អូនហើយបងប្អូនអាចសួរខ្លួនឯងពេលនេះថាតើសកម្មភាពរបស់ខ្ញុំរាល់ថ្ងៃនេះវាបានហុចផលលទ្ធផលល្អមកខ្ញុំនឹងប្រប៉ុណ្ណាហើយខ្ញុំពេញចិត្តជាមួយនឹងសកម្មភាពឬក៏កិច្ចការដែលខ្ញុំកំពុងធ្វើនៅដែរឬអត់សំណួរនេះគឺជាសំណួរដែលឆ្លោះបញ្ចាំងមកបងប្អូនវិញតើបងប្អូនរវល់ក្នុងរឿងអីហើយនេះចូលរវល់នៅក្នុងកិច្ចការដែលត្រឹមត្រូវចូលរវល់ក្នុងគោលដៅដែលច្បាស់លាស់អ្វីដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនវាមិនមែនជាការបន្ទុកបដាក់នោះទេបងប្អូនគឺគ្រាន់តែជាការចែករំលែកឬក៏ជួយជំរុញទាំងអស់គ្នាដើម្បីឲ្យយើងទទួលបាននូវលទ្ធផលល្អនៅក្នុងដំណើរកិច្ចការដែលយើងកំពុងមានប្រចាំថ្ងៃហើយពេលខ្លះយើងក៏មិនលងលោចទៅតាមអ្វីដែលគេរុញយើងអ្វីដែលគេស្រោបក៏ដោយមិនស្រោបក៏ដោយយើងត្រូវតែចេះកំណត់ដឹងមានសតិដឹងនៅក្នុងកិច្ចការអ្វីមួយដែលជារបស់ខ្លួនឯងថាយើងកំពុងតែធ្វើអ្វីហើយយើងធ្វើនេះវានឹងទទួលបានលទ្ធផលអ្វីហើយយើងដាក់លក្ខខណ្ឌអ្វីខ្លះនៅក្នុងកិច្ចការទាំងអស់នោះជាចុងក្រោយការចូលរួមរបស់ខ្ញុំនៅក្នុងវីដេអូនេះគឺមានចំណាយប៉ុណ្ណេះប្រសិនបើមានចំណុចខ្វះខាតបងប្អូនអាចចែករំលែកនៅក្នុងវីដេអូនេះបានហើយសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អ
ហើយជោគជ័យនៅក្នុងដំណើរកិច្ចការផ្សេងៗដែលបងប្អូនបងប្រាថ្នាសូមអរគុណ។